ជំរាបសួរសិស្សអ្នកនរគ្នាខ្ញុំឈ្មោះលីសាហើយ4ឆ្នាំមុនណាខ្ញុំបានចេញវីដេអូមួយដែលនិយាយអំពីបទពិសោធន៍នៃការមកសិក្សានៅប្រទេសអូស្ត្រាលីហើយវីដេអូមួយនោះដែរខ្ញុំអត់ expect ថានឹងផ្ទុះទេគឺថាឥឡូវហ្នឹង4ឆ្នាំក្រោយហើយក៏នៅតែមានអ្នកមើលផងដែរហើយមានបងប្អូនមួយចំនួនធំពួកគាត់បានឆាតមកសួរនាំតាក់ទងអំពីការរស់នៅទីនេះហើយក៏ចង់ឲ្យខ្ញុំនឹងចេញវីដេអូដែលនិយាយអំពីការចំណាយផ្សេងៗផងដែរសម្រាប់អ្នកនរគ្នាមានគម្រោងចង់មករៀនឬក៏ចង់រស់នៅទីនេះចឹង This video is for youនៅអូស្ត្រាលីគឺគេប្រើ Australian dollars បើយើងផ្លាស់ប្ដូរហាងឆេងទៅ1 Australian dollar វាប្រហែលជា70 cent US dollar ចឹងឧទាហរណ៍ថាបើយើងទិញម្ហូបអាហារអស់$100អូស្ត្រាលីចឹងវាប្រហែលទៅជា$70អាមេរិកអូស្ត្រាលីវាមិនដូចគ្នានៅគ្រប់ទីកន្លែងនោះទេគឺវាស៊ីសងទៅលើរដ្ឋនីមួយៗផងដែរហើយវីដេអូមួយនេះគឺ based តាមបទពិសោធន៍របស់ខ្ញុំផ្ទាល់នៅក្នុងទីក្រុង Melbourne នៅប្រទេសអូស្ត្រាលីអញ្ចឹងទី1ហ្នឹងគឺការចំណាយទៅលើផ្ទះជួលឬគេហៅថា rent ផងដែរការចំណាយមួយនេះជាការចំណាយដ៏ធំមួយហើយវាក៏ស៊ីសងទៅលើថាតើយើងនឹងជួលផ្ទះជាមួយគេឬក៏នៅផ្ទះខ្លួនឯងផងដែរហើយតើតំបន់ដែលយើងនៅហ្នឹងយើងនៅណាឧទាហរណ៍ថាបើយើងនៅជិត city ធំរបស់គេអញ្ចឹងទៅផ្ទះជួលឬក៏ apartment ជួលក៏វាថ្លៃផងដែរតែឧទាហរណ៍ថាយើងនៅរៀងឆ្ងាយយើងចូលមកនៅតំបន់ខាង Springvale ឬក៏តំបន់ខាង Geelong ឬក៏កន្លែងណាឆ្ងាយពី city អញ្ចឹង rent ក៏វារៀងថោកឬក៏ថ្លៃស៊ីសងទៅលើតំបន់ហ្នឹងផងដែរអញ្ចឹងបើសិនអ្នកនរគ្នា share ផ្ទះឧទាហរណ៍ថាយើង share ផ្ទះ3បន្ទប់អញ្ចឹងទៅយើងយកមកបន្ទប់ហើយយើង share kitchen share បន្ទប់ទឹកនិងចង្ក្រានបាយជាមួយគេផ្សេងអញ្ចឹងវាអស់ប្រហែលជា$150ទៅ$300អូស្ត្រាលីផងដែរហើយតម្លៃហ្នឹងគឺនៅក្នុងមួយសប្តាហ៍ទាំងអស់គ្នាគឺ one week តែបើសិនជាយើងចង់នៅម្នាក់ឯងផ្ទះឬក៏ apartment unit មួយតែឯងអញ្ចឹងតម្លៃក៏វាថ្លៃផងដែរគឺយើងអាចចំណាយខ្ទង់$400ទៅ$600អូស្ត្រាលីនៅក្នុងមួយសប្តាហ៍សម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំជួលផ្ទះមួយហើយ share 3នាក់ចឹងតម្លៃផ្ទះរបស់ខ្ញុំគឺមាន$500នៅក្នុងមួយអាទិត្យហើយ share 3នាក់ទៅយកកា show មកសិននឹងអស់គ្នា yes គឺម្នាក់$166.666 so យើងអាចនិយាយថា$167នៅក្នុងមួយអាទិត្យចុះមិនគ្រាន់តែជួលផ្ទះហើយយើងរួចខ្លួនទេគឺយើងត្រូវគិតថ្លៃបង់ទឹកបង់ភ្លើងបង់អ៊ីនធឺណិតបង់ហ្គាសបង់អីចឹងណាគឺមាន bill ផ្សេងទៀតដែលយើងត្រូវចំណាយទៅលើនឹងផងដែរចឹងសម្រាប់ការចំណាយទៅលើ utility វិញនៅ Melbourne សម្រាប់មនុស្សម្នាក់ជាទូទៅយើងអាចចំណាយប្រហែលជា$40ទៅ$70អូស្ត្រាលីនៅក្នុងមួយអាទិត្យតែសូមបញ្ជាក់ផងដែរថានេះគ្រាន់តែជាតួលេខ estimate ទេណាអញ្ចឹងវាអាចប្រែប្រួលទៅតាមទំហំផ្ទះថាយើង share ជាមួយមនុស្សប្រមាណអ្នកទម្លាប់នៃការប្រើប្រាស់របស់យើងប្រើតិចឬក៏ច្រើននិងរដូវកាលផងដែរឧទាហរណ៍ថានៅ winter ចឹងទៅយើងអាចនឹងប្រើប្រាស់ heater ឬក៏ម៉ាស៊ីនសម្ងួតក្អៅអីចឹងយើងអាចចំណាយទៅលើ gas និង electricity ខ្ពស់ផងដែរអញ្ចឹង bill របស់ខ្ញុំតាមតែចេញមកថ្មីៗនេះហើយខ្ញុំក៏បានដាក់ចូលក្នុងតារាងដើម្បីបង្ហាញអ្នកទាំងអស់គ្នាខ្ញុំបូកដកគុណចែកទៅគឺខ្ញុំ pay ចំណែករបស់ខ្ញុំប្រហែលជា$30នៅក្នុងមួយអាទិត្យសម្រាប់ utility cost ហ្នឹងហើយខ្ញុំនៅផ្ទះមានគ្នា3នាក់អញ្ចឹងដែរពួកយើងក៏ប្រើប្រាស់ heater រៀងច្រើនហើយនឹងម៉ាស៊ីនបោកក្អៅម៉ាស៊ីនសម្ងួតនិង dishwasher ផងដែរជាការពិតទៅបើសិនជាយើង share ផ្ទះជាមួយគេ rent ហើយនិង utility cost របស់យើងហ្នឹងវាក៏ទាបផងដែរបើសិនជាយើងរស់នៅតែម្នាក់ឯងអញ្ចឹងយើងត្រូវរ៉ាប់រង pay utility cost ហើយនិង rental cost ហ្នឹងទាំងអស់ដោយខ្លួនឯងការប្រើប្រាស់ភ្លើងហ្គាសនិងទឹកចឹងយើងអាច control បានប៉ុន្តែសម្រាប់ NBN plan វិញតម្លៃហ្នឹងគឺគេ set មកមួយខែប្រហែលគឺយើងត្រូវ pay ប៉ុណ្ណឹងឯងអាហ្នឹងក៏វាស៊ីសងទៅតាម speed និង plan ដែលយើងជ្រើសរើសផងដែរហើយយើងក៏អត់ត្រូវភ្លេចថ្លៃ furniture អីផងដែរអ្នកនរគ្នាបើមិនជាយើងជួលផ្ទះមកយើងជួលតែសម្បកផ្ទះទេគឺយើងត្រូវបែងចែកលុយសម្រាប់ទិញ furniture ទិញតុទិញទូទិញគ្រឿងប្រើប្រាស់សម្ភារៈដាក់ផ្ទះចឹងទៅតែបើរហូតថាយើង share ផ្ទះជាមួយគេភាគច្រើនគឺគេមានសម្ភារៈនៅក្នុងចង្ក្រានបាយមានខែគេមានតុមានកៅអីឲ្យយើងអង្គុយហើយអាហ្នឹងគឺយើងស្រួលខ្លួនហើយដោយសារយើងអត់ត្រូវមកចំណាយលើរឿងទាំងអស់ហ្នឹងគឺយើងគ្រាន់តែទិញសំពុកទិញខ្នើយទិញអីបន្ថែមទៀតចឹងណាចឹងការចំណាយទី2ហ្នឹងគឺទៅលើម្ហូបអាហារការចំណាយមួយនេះគឺយើងអាចគ្រប់គ្រងបានគេតែនិយាយថាបើយើងញ៉ាំបាយផ្ទះច្រើនខុសខ្លួនឯងច្រើនគឺយើងអាច save លុយជាជាងទៅយើងទៅញ៉ាំក្រៅចឹងណាយើងអាច expect ចំណាយពី$70ទៅ$120នៅក្នុងមួយសប្តាហ៍សម្រាប់ការទិញ grocery ទិញម្ហូបមកខុកនៅផ្ទះខ្លួនឯងហើយអាហ្នឹងគឺតម្លៃបើយើងទិញនៅហាង grocery ធំៗដូចជា Coles, Woolworths ឬក៏ Aldi នៅទីនេះចឹងណាតែឧទាហរណ៍ថាបើយើងនៅ suburb ណាដែលមានផ្សារអាស៊ីនៅជិតផ្ទះអីចឹងអាហ្នឹងគឺយើងអាចបានតម្លៃថោកជាងទៅទិញនៅ supermarket ធំៗផងដែរហើយបើឧទាហរណ៍ថាយើងចេះទិញយើងចេះលៃលកលុយដើម្បីទិញហូបអាហារអាហ្នឹងគឺយើងអាច save ទៅតាមហ្នឹងហើយ supermarket ធំៗនៅទីនេះក៏គេតែងតែមាន sale ច្រើនចឹងឧទាហរណ៍ថាយើងចេះតាមដានពេលណាដែលគេ discount ម្ហូបអាហារចឹងទៅគឺយើងអាចទិញបាននៅក្នុងតម្លៃធូរថ្លៃផងដែរ
សម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំ allocate budget $100នៅក្នុងមួយអាទិត្យសម្រាប់ទិញម្ហូបអាហារ grocery តែបើថាអាទិត្យខ្លះខ្ញុំត្រូវចំណាយទិញប្រដាប់ប្រដាសម្ភារៈដើម្បីយកមក clean ផ្ទះដូចជាសាប៊ូបោកក្អែលលាងចានឬក៏ shampoo body wash skin care អីផ្សេងៗទៀតខ្ញុំអាចចំណាយលើសនឹង$50អីចឹងទៀតទៅណាអាហ្នឹងទៅតាមការប្រើប្រាស់របស់យើងភាគច្រើន cleaning supply ហ្នឹងគឺខ្ញុំទិញពេលដែលគេមាន sale ទាំងអស់គ្នាដូចថា 50% 30% អីចឹងបើសិនជាខ្ញុំធ្លាប់ប្រើប្រាស់ផលិតផលហ្នឹងហើយវាត្រូវហើយគេ sale គឺខ្ញុំទិញមកស្តុកទុកឯងតែបើសិនអ្នកនរគ្នាចូលចិត្តទៅញ៉ាំខែលនៅ Melbourne យើងអាចចំណាយបាយឬក៏ម្ហូបមួយពេលអញ្ចឹងពី$15ទៅ$25ផងដែរវាអាចថ្លៃជាង$25ហ្នឹងផងដែរបើសិនជាយើងទៅញ៉ាំហាងណាដែលមានតម្លៃខ្ពស់ premium អីចឹងទៅនៅ Melbourne ហ្នឹងភាគច្រើនគឺគេសម្បូរកន្លែងដែលគេ offer cheap eat ឬក៏ lunch deal អីចឹងទៅអញ្ចឹងអាហ្នឹងក៏វាស៊ីសងទៅលើកន្លែងដែលយើងទៅញ៉ាំនិង promotion ដែលគេមានផងដែរហើយនៅអូស្ត្រាលីវិញគឺគេអត់មាន tipping culture ដូចជានៅអាមេរិកទេអញ្ចឹងយើងចង់ tip ក៏បានអត់ក៏បានប៉ុន្តែបើសិនជាយើងទៅញ៉ាំថ្ងៃសៅរ៍អាទិត្យឬក៏ថ្ងៃដែលគេឈប់សម្រាក public holiday វិញគឺយើងអាច expect ថានឹង pay លើតម្លៃដើមហ្នឹង10%ទៅ15%ផងដែរហើយហាងជាច្រើនទៅទាំងអូស្ត្រាលីនៅពេលដែលយើងយកកាតដើម្បីទៅបង់លុយគឺយើងអាចនឹងចំណាយទៅលើ surcharge 1%ទៅ 1.5% ទៀតអញ្ចឹងដើម្បីជៀសវាងការបង់ថ្លៃសេវាកាតហ្នឹងយើងអាចប្រើប្រាស់ cash ឬក៏យើងកាន់លុយกระดาษទៅចាយផងដែរហើយបើសិនជាយើងចង់ទៅផឹកកាហ្វេនៅក្រៅវិញអីចឹងអាច expect pay $5ឡើងហើយបើនិយាយពីតែគុជវិញទាំងអស់គ្នាការខ្ញុំមកអូស្ត្រាលីប្រហែលជា8ឆ្នាំមុនណាតែគុជនៅឆាតថៃអីចឹងប្រហែលជា$5.5សេនទេដល់ពេលឥឡូវវិញគឺថាអីក៏ឡើងថ្លៃដែរយើងអាចចំណាយប្រហែលជា$7ឡើងសម្រាប់តែគុជមួយកែវ yes it's very expensive inflation is real guys យើងទៅញ៉ាំក្រៅច្រើនយើងគួរតែ budget ពី$50ទៅ$200ផងដែរនៅក្នុងមួយអាទិត្យសម្រាប់ការញ៉ាំក្រៅ yes ហើយហ្នឹងគឺស៊ីសងទៅថាយើងទៅញ៉ាំប្រហែលដងហើយយើងទៅញ៉ាំនៅហាងដែលមានតម្លៃបែបណាអញ្ចឹងណាហើយបើសិនជាយើងទិញ cocktail ឬក៏យើងទិញ drink អីបន្ថែមទៀតដូចជា milk tea specialty drink ឬក៏កាហ្វេអីចឹងគឺវាថ្លៃទៅតាមហ្នឹងផងដែរអញ្ចឹងទី3ហ្នឹងគឺយើងចំណាយទៅលើការធ្វើដំណើរផងដែរនៅ Melbourne នេះគឺគេមានរថភ្លើងមាន bus ហើយក៏មាន tram ផងដែរនៅតំបន់ city អញ្ចឹងទៅហើយនៅ Melbourne គឺគេមានកាតមួយដែលគេហៅថា Myki card ដែលយើងអាចបញ្ចូលលុយដើម្បីប្រើប្រាស់ផងដែរអញ្ចឹងបើសិនអ្នកនរគ្នាត្រូវធ្វើដំណើរច្រើនឧទាហរណ៍ថាទៅរៀននៅសាកលវិទ្យាល័យឬក៏ធ្វើដំណើរទៅ city ទៅធ្វើការទៅអីចឹងគឺយើងអាចចំណាយប្រហែលជា$30ទៅ$60នៅក្នុងមួយសប្តាហ៍ yes it's very expensive អ្នកនរគ្នាតែបើយើងនៅcity ក៏គេមាន free tram zone ផងដែរមួយវិញទៀតនោះនៅនេះយើងក៏អាច book taxi ឬក៏ Uber ដើម្បីជិះផងដែរជាទូទៅបើយើងជិះទៅកន្លែងណាដែលមានចម្ងាយ5ទៅ10គីឡូម៉ែត្រអីចឹងយើងអាច pay ប្រហែលជា$10ទៅ$35អូស្ត្រាលីប៉ុន្តែវាក៏ស៊ីសងទៅលើម៉ោងដែលយើង book ដែរបើសិនជាយើង book នៅម៉ោងរវល់តម្លៃក៏វាឡើងខ្ពស់ផងដែរ It's always good to download app ទាំងអស់នោះនៅក្នុងទូរស័ព្ទរបស់យើងដោយសារតែយើងអត់ដឹងទេថាពេលណាដែលយើងអាចត្រូវការវានៅនេះបើយើង rely 100% ទៅលើ public transport ទាំងស្រុងហ្មងវារៀងយ៉ាប់បន្តិចគេដោយសារពេលខ្លះអត់តែភ្លើងហើយនឹង bus អីចឹងគឺគេមានការ delayអញ្ចឹងបច្ចុប្បន្ននេះដែរ public transport នៅ Victoria គឺគេមាន promotion half price on travel អញ្ចឹងចាប់ពីថ្ងៃទី1ខែ6 2026រហូតដល់ថ្ងៃទី1ខែ1 2027ការធ្វើដំណើរទាំងអស់គឺនឹងបញ្ចុះតម្លៃ 50% អញ្ចឹងពីមុនផងដែរតម្លៃនៅក្នុងការធ្វើដំណើរនៅក្នុងមួយថ្ងៃ maximum cap គឺ$11.40ប៉ុន្តែបច្ចុប្បន្ននេះគឺចុះមកត្រឹមតែ$5.70ទេបើសិនជាយើងជា student ឬក៏ជា senior មនុស្សចាស់អីចឹងគេក៏មានតម្លៃ discount តិចជាងនឹងផងដែរហើយសម្រាប់ឯក្មេងៗអាយុក្រោម18ឆ្នាំវិញគឺគេអាច travel free បានបើសិនជាប្រើប្រាស់ youth Myki card ឬឯមនុស្សចាស់វិញបើសិនជាយើងមាន seniors card គឺយើងអាច travel free នៅ weekend សម្រាប់ខ្ញុំផ្ទាល់វិញគឺខ្ញុំនៅតំបន់រៀងឆ្ងាយពី city អញ្ចឹងហើយគឺខ្ញុំមានឡានផ្ទាល់ខ្លួនហើយខ្ញុំអត់សូវជិះ public transport ម៉ានទេអញ្ចឹងគឺខ្ញុំផ្ដោតការចំណាយរបស់ខ្ញុំទៅលើការចាក់សាំងវិញនៅរដ្ឋ Victoria ក្នុងមួយលីត្រអីចឹងយើងអាចចំណាយពី$1.60ទៅ$1.80អូស្ត្រាលីផងដែរសម្រាប់សាំងធម្មតា91អីចឹងទៅតែបើសិនជាយើងចាក់95ឬក៏98អីចឹងតម្លៃវាអាចឡើងឬចុះអាស្រ័យទៅលើពេលវេលានិងស្ថានីយ៍ប្រេងដែលយើងចាក់ផងដែរសម្រាប់ឡានរបស់ខ្ញុំផ្ទាល់ធុងសាំងមួយពេញរបស់ខ្ញុំគឺចាក់ប្រហែលជា70លីត្រខ្ញុំចាក់មួយពេញម្ដងខ្ញុំអាចចំណាយពី$115
$125ទៅ$125ផងដែរហើយបើសិនជាខ្ញុំជិះឡានច្រើនខ្ញុំអាចត្រូវចំណាយលុយហ្នឹងចាក់វា2អាទិត្យម្ដងឬក៏3អាទិត្យម្ដងចឹងទៅតែបើសិនជាខ្ញុំអត់សូវយកឡានជិះទេគឺខ្ញុំអាចចាក់វាប្រហែលជាមួយខែម្ដងអីចឹងក៏មានដែរបើយើងមានឡានវិញគឺយើងត្រូវគិតគូរទៅលើការបង់ registration អញ្ចឹងការបង់ car registration ឬគេហៅខ្លីថា rego វាស្តៀងទៅនឹងការបង់ពន្ធឡាននៅខ្មែរដែរតែវាមិនដូចគ្នាទាំងស្រុងនោះទេតម្លៃសម្រាប់ rego ហ្នឹងគឺវាស៊ីសងទៅតាមប្រភេទឡានរបស់យើងហើយនឹងតំបន់ដែលយើងនៅផងដែរហើយយើងអាចបង់3ខែម្ដងឬក៏យើងអាចបង់មួយឆ្នាំម្ដងក៏បានដែរសម្រាប់3ខែវិញគឺយើងអាច expect ថាចំណាយពី$205ទៅ$250តែវាស៊ីសងដូចខ្ញុំនិយាយចង់ទៅតាមកន្លែងដែលយើងរស់នៅហើយនឹងប្រភេទឡានរបស់យើងអញ្ចឹងណាហើយវា cover ការចុះបញ្ជីរថយន្តការធានារ៉ាប់រងអ្នករងគ្រោះដោយគ្រោះថ្នាក់ចរាចរណ៍ឬគេហៅថា CTP និងថ្លៃគ្រប់គ្រងផ្លូវ admin និងសេវារដ្ឋបាលផ្សេងៗផងដែរបើសិនជា registration របស់យើងផុតកំណត់ហើយយើងនៅតែបើកឡាននោះយើងអាចត្រូវផាកពិន័យសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំបង់3ខែម្ដងតម្លៃឡានរបស់ខ្ញុំនិងតំបន់ដែលខ្ញុំរស់នៅហ្នឹងគឺគេ charge $227.06បច្ចុប្បន្ននេះដែរនៅរដ្ឋ Victoria គេក៏មាន scheme ឲ្យយើងអាច claim បាន 20% មកវិញនៃតម្លៃ rego ដើមរបស់យើងហ្នឹងអញ្ចឹងក្រោយដែលយើងអាច claim បានថ្ងៃទី31ខែ7 2026 so don't forget to do it you might get some money back ហើយយើងក៏ត្រូវចំណាយទៅលើ insurance ហើយនឹងថ្លៃ service ឬក៏ maintenance ផងដែរបើសិនជាឡានយើងខូចនៅនេះ car insurance ហ្នឹងយើងចង់ទិញក៏បានអត់ក៏បានដែរប៉ុន្តែភាគច្រើនគឺគេជំរុញឲ្យយើងមាន car insurance ហ្នឹងដោយសារតែវាអាចការពារផ្នែកហិរញ្ញវត្ថុរបស់យើងបើសិនជាឡានរបស់យើងហ្នឹងជួបគ្រោះថ្នាក់ចរាចរណ៍ត្រូវគេលួចឬក៏បង្កការខូចខាតដល់អ្នកដទៃចឹងទៅនៅនេះ insurance ហ្នឹងវាបែងចែកជាច្រើនផ្នែកទៀតអ្នកនរគ្នាបើសិនជាយើងមានអាយុខុស25ឆ្នាំតម្លៃ insurance ហ្នឹងវារៀងថ្លៃជាជាងយើងអាយុពី25ឆ្នាំឡើងទៅចឹងណាហើយវាមានកត្តាផ្សេងៗទៀតដែលក្រុមហ៊ុន insurance ហ្នឹងគេគិតគូរនៅពេលដែលគេផ្ដល់តម្លៃមកឲ្យយើងអញ្ចឹងសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំបង់មួយឆ្នាំម្ដងហើយតម្លៃគឺ$1673.99ហើយមួយទៀតហ្នឹងគឺថាបើយើងយកឡានទៅណាទៅណីអញ្ចឹងគឺយើងត្រូវគិតគូរថ្លៃចំណាយទៅលើ parking ផងដែរកន្លែងចតឡានទីនេះគឺវាមានកន្លែង free កន្លែងខ្លះគិតលុយទៅតាមម៉ោងកន្លែងខ្លះគិតលុយទៅតាមថ្ងៃអញ្ចឹងណាយើងត្រូវ research តម្លៃនិង research កន្លែងមុនបើសិនជាយើងចង់យកឡានធ្វើដំណើរអញ្ចឹងបើយើងមានឡានគឺយើងមានភាពងាយស្រួលនៅក្នុងការធ្វើដំណើរមែនតែយើងក៏ពិបាកនៅក្នុងការចំណាយរឿងទាំងអស់នោះផងដែរអញ្ចឹងមួយវិញទៀតនោះគឺយើងត្រូវមានការចំណាយទៅលើ subscription ឬក៏ bill ផ្សេងៗផងដែរអញ្ចឹងនៅទីនេះគឺយើងត្រូវចំណាយទៅលើថ្លៃបញ្ចូលលុយទូរស័ព្ទដើម្បីប្រើប្រាស់ហើយសម្រាប់ data នៅក្នុងទូរស័ព្ទខ្ញុំវិញគឺខ្ញុំប្រើប្រាស់ជាមួយនឹង Kogan ដោយសារតែខ្ញុំគិតថា company មួយហ្នឹងគឺមានតម្លៃធូរថ្លៃជាងគេគឺខ្ញុំបង់ yearly plan អញ្ចឹងសម្រាប់365ថ្ងៃខ្ញុំបង់$170ជាងវាទាំងអស់គ្នាអាហ្នឹងគឺស៊ីសងទៅតាម promotion ដែលគេមានផងដែរហើយវាចែកមកគឺមួយខែខ្ញុំបង់ប្រហែលជា$15សម្រាប់ plan ទូរស័ព្ទហ្នឹងតែបើឧទាហរណ៍ថាអ្នកទាំងអស់គ្នាទិញ SIM card ជាមួយនឹង company ផ្សេងគឺវាអាចមានតម្លៃផ្សេងទៅតាមហ្នឹងហើយទៅតាម plan ដែលយើង select ផងដែរហើយមួយវិញទៀតនោះគឺយើងត្រូវគិតទៅលើថ្លៃ insurance ផងដែរទាំងអស់គ្នា Yes បើសិនជាអ្នកនរគ្នាជាសិស្ស international student ឬក៏អ្នក visitor មកពីស្រុកខ្មែរអីចឹងគឺយើងត្រូវតែមាន health insurance នៅពេលដែលយើងមកលេងអូស្ត្រាលីឬក៏មកសិក្សានៅប្រទេសអូស្ត្រាលីផងដែរតែសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំឥឡូវហ្នឹងចូលជា PR គឺខ្ញុំមានសិទ្ធិរស់នៅជាអចិន្ត្រៃយ៍ដូច្នេះហើយគឺខ្ញុំមាន Medicare card ហើយ Medicare card ហ្នឹងគឺឲ្យខ្ញុំអាចទៅជួបពេទ្យនៅ clinic GP អីចឹងដែលអត់គិតថ្លៃបើសិនជាពួកគាត់មាន offer book bill អីចឹងទៅតែបើសិនជាខ្ញុំត្រូវទិញថ្នាំទិញអីពី pharmacy គឺខ្ញុំត្រូវបង់លុយដោយផ្ទាល់ខ្លួនឯងចាំបើសិនអ្នកនរគ្នាត្រូវតម្រូវឲ្យមាន health insurance សម្រាប់ international student ឬក៏ visitor អ្នកទាំងអស់គ្នាអាច expect pay ប្រហែលជា$50ទៅ$70អូស្ត្រាលីនៅក្នុងមួយខែផងដែរទោះបីជាយើងប្រើឬក៏អត់ប្រើគឺយើងត្រូវតែមាន health insurance ហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាមាន subscription ផ្សេងៗទៀតដូចជា Netflix Spotify ឬក៏ជាមួយ Amazon អីផ្សេងៗអញ្ចឹងណាគឺអាហ្នឹងយើងអាច expect ចំណាយទៅលើនឹងបន្ថែមទៀតសម្រាប់ខ្ញុំផ្ទាល់គឺខ្ញុំ pay subscription ជាមួយនឹង Spotify ហើយនឹង gym នៅ Anytime Fitness ចុះ Spotify ហ្នឹងគឺខ្ញុំមួយខែខ្ញុំ pay $16អូស្ត្រាលី gym វិញគឺខ្ញុំ pay $26អូស្ត្រាលីនៅក្នុងមួយអាទិត្យហើយបើសិនអ្នកនរគ្នាមានគម្រោងចង់មកនៅទីនេះគឺយើងត្រូវត្រៀមលុយសម្រាប់ emergency fund ផងដែរ Yes គឺថាការចំណាយ unexpected ឧទាហរណ៍ថាបើសិនជាយើងជិះឡានហើយយើង speed អីចឹងគឺយើងអាចនឹងមាន ticket ឬក៏ fine so I don't encourage you to speed at all ដោយសារ fine នៅទីនេះគឺថ្លៃហើយឧទាហរណ៍ថាយើងចតឡានកន្លែងណានៅតាមផ្លូវណាដែលគេអត់តម្រូវយើងចតចឹងណាឬក៏យើងចតលើសម៉ោងគេអានឹងយើងអាចនឹងបាន ticket ផងដែរឬក៏យើងពេលខ្លះយើងត្រូវចំណាយ unexpectedly ទៅពេទ្យឬក៏យើងត្រូវទិញថ្នាំទិញអីចឹងគឺវាកាន់តែខ្ពស់ជាងនឹងទៅទៀតហើយទាំងអស់ហ្នឹងគឺវា add up លុយមកលឿនមែនតើហ្មងទាំងអស់គ្នា
and also បើសិនជាអ្នកនរគ្នាដាក់ពាក្យមកហ៊ាននៅទីនេះចឹងគឺ complete ទូទាត់នឹងលុយ tuition fee study fee ហើយទិញ material សម្ភារៈប្រើប្រាស់ផ្សេងៗផងដែរសម្រាប់សាកលវិទ្យាល័យឬក៏សាលារៀនដែលយើងទៅហ្នឹងណាចឹងឥឡូវយើងដល់ចំណុចអ្នកនរគ្នាចង់ដឹងម្ដងគឺថាតើអ្នកនៅអូស្ត្រាលីហ្នឹងណារកប្រាក់ចំណូលបានប៉ុន្មានដោយសារយើងអាចមើលតែការចំណាយបានទេគឺយើងត្រូវមើលទាំង income និង expenses ចឹងប្រាក់ខែនៅទីនេះគឺវាអាស្រ័យទៅលើប្រភេទនៃការងារបទពិសោធន៍ដែលយើងមាន qualification ស៊ីសងទៅលើការងារដែលយើងចង់ធ្វើហ្នឹងហើយនឹងតំបន់ដែលយើងទៅធ្វើការផងដែរនៅទីនេះគឺគេមាន minimum wage ផងដែរគឺយើងអាច expect ថាមួយម៉ោងយើងអាចនឹងរកបានយ៉ាងតិច$26.44អូស្ត្រាលីហើយលុយហ្នឹងគឺ before tax ណាអ្នកនរគ្នាហើយនៅទីនេះគឺគេមាន tax bracket បើមិនជាយើងរកបានខំចំនួនប៉ុណ្នេះចឹងទៅយើងមិនបាច់បង់តាក់ទេជាទូទៅអ្នកដែលធ្វើ full time នៅអូស្ត្រាលីអាចរកបានប្រហែលជា$7,000ទៅ$10,000នៅក្នុងមួយឆ្នាំយោងទៅតាមទិន្នន័យផ្លូវការចុងក្រោយបង្អស់ពីការិយាល័យស្ថិតិអូស្ត្រាលីឬគេហៅថា ABS ប្រាក់ចំណូលមធ្យមភាគកណ្ដាលសម្រាប់បុគ្គលិកធ្វើការពេញម៉ោងហ្នឹងទៅអ្នកធ្វើការក្រៅម៉ោង part time និងការងារបណ្ដោះអាសន្ន casual គឺ$1,436អូស្ត្រាលីនៅក្នុងមួយអាទិត្យ before tax អ្នកនរគ្នាគឺគេអត់ដកចេញ tax ទេអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតថានេះគ្រាន់តែជាតួលេខ median នេះណាហើយចំណូលរបស់យើងវាស៊ីសងទៅថាយើងធ្វើការនៅក្នុងផ្នែកអ្វីហើយយើងធ្វើបានប្រហែលម៉ោងនៅក្នុងមួយអាទិត្យបងប្អូនមួយចំនួនធំដែលពួកគាត់មកហ៊ាននៅអូស្ត្រាលីគឺភាគច្រើនពួកគាត់តែងតែរកការងារ part time ឬក៏ casual ធ្វើនៅក្នុង hospitality ឬក៏ retail ចឹងទៅបើមិនជាយើងជា student ចឹងទៅយើងអាចមានពេលតែ24ម៉ោងនៅក្នុងមួយអាទិត្យសម្រាប់រកការងារធ្វើអញ្ចឹងក៏វា limit ចំណូលដែលយើងអាចរកបានផងដែរតែអ្វីដែលសំខាន់ហ្នឹងគឺថាមិនមែនយើងរកបានប៉ុន្មានទេគឺថាយើងអាចសល់លុយបានប៉ុន្មាននៅពេលដែលយើងដកការចំណាយរបស់យើងចេញឥឡូវឧទាហរណ៍ថាយើងរកបាន1ម៉ោង$26ចោះដែលជា minimum wage ថ្មីនៅអូស្ត្រាលីហ្នឹងណាហើយយើងធ្វើការបាន24ម៉ោងពេញដូច្នេះហើយយើងរកបានទៅប្រហែលជា$624នៅក្នុងមួយអាទិត្យខ្ញុំគិតថាចំណូលមួយនេះវាល្មមសម្រាប់យើងក្នុងការមករស់ណាទាំងអស់គ្នាតែយើងអត់អាច save up អីបានច្រើនទេមួយវិញទៀតបើសិនជាយើងទទួលបន្ទុកបង់ថ្លៃសិក្សាដោយខ្លួនឯងខ្ញុំគិតថាវាពិបាកបន្តិចដោយសារតម្លៃនៃការសិក្សារបស់យើងពីមួយឆ្នាំទៅមួយឆ្នាំគឺចូលរាប់ម៉ឺនដុល្លារអូស្ត្រាលីអញ្ចឹងបើសិនជាយើងបានត្រៀមលុយពីស្រុកខ្មែរទៅឬក៏អត់មានបងប្អូនគ្រួសារគាត់ចាំជួយ support ពីក្រៅនោះទេវានឹងពិបាកបន្តិចណាទាំងអស់គ្នាដោយសារសប្តាហ៍ថ្ងៃនេះអូស្ត្រាលីអីក៏ថ្លៃដែរទាំងការរស់នៅទាំងឱកាសការងារវាកាន់តែពិបាកជាងមុនមួយវិញទៀតយើងដាក់ពាក្យមកថាយើងចង់សិក្សាជា student visa ដូច្នេះហើយបើសិនជាយើងប្រើប្រាស់ពេលវេលារបស់យើងដើម្បីផ្ដោតទៅលើការរកលុយវាអាចធ្វើឲ្យការសិក្សារបស់យើងធ្លាក់ចុះផងដែរយើងក៏អត់សូវមានពេលសម្រាប់ socialize ឬក៏ research អីបន្ថែមក្រៅម៉ោងទៀតផងដែរអញ្ចឹងនេះគ្រាន់តែជាការចំណាយរបស់ខ្ញុំផ្ទាល់ទេហើយវាខុសគ្នាពីមួយអាទិត្យទៅមួយអាទិត្យស៊ីសងថាតើខ្ញុំមាន emergency expense ឬក៏ត្រូវចំណាយទិញប្រដាប់ប្រដាអីផ្សេងសម្រាប់ប្រើប្រាស់ប្រចាំថ្ងៃឬក៏សម្រាប់ដាក់ផ្ទះអញ្ចឹងមនុស្សម្នាក់ៗមានការចំណាយខុសៗគ្នានេះគឺជាការប៉ាន់ស្មាន average monthly cost of living សម្រាប់ student យោងទៅតាម Study Australia ដែលជា website សម្រាប់ international student នៅនេះចឹងណាបើយើងនៅ Melbourne យើងគួរតែត្រៀមលុយ$1,500អូស្ត្រាលីទៅ$2,500អូស្ត្រាលីនៅក្នុងមួយខែសម្រាប់ការចំណាយផ្សេងៗហើយបើសិនជាបងប្អូនចង់ទទួលទាត់ប្រាក់ cost of living calculator របស់គេហ្នឹងខ្ញុំនឹងដាក់ link នៅក្នុង description box below ផងដែរដើម្បីចង់ប៉ាន់ស្មានខ្លួនឯងថា cost of living របស់យើងហ្នឹងយើងអាចចំណាយប៉ុន្មាននៅពេលដែលយើងមករៀននៅអូស្ត្រាលីអញ្ចឹងសរុបមកថាតើការរស់នៅក្នុង Melbourne នៅប្រទេសអូស្ត្រាលីហ្នឹងវាថ្លៃទេចម្លើយគឺថាថ្លៃប៉ុន្តែក៏មានហេតុផលជាច្រើនដែលមនុស្សមួយចំនួនធំពួកគាត់សម្រេចចិត្តមករស់នៅទីនេះផងដែរមួយគឺថានៅទីនេះគឺមានប្រព័ន្ធសិក្សាអប់រំល្អដូច្នេះហើយគឺមានសិស្សជាច្រើនទាំង international student ទាំង local student អីចឹងពួកគាត់សម្រេចចិត្តមកសិក្សានៅ Melbourne ហ្នឹងចឹងទីពីរហ្នឹងគឺឱកាសការងារច្រើន Yes Melbourne ណាគឺថាសម្បូរការងារទាំងអស់គ្នាbut មនុស្សក៏បុកមករស់នៅទីនេះច្រើនដែរដូច្នេះហើយការងារមួយដែលគេ post លើ website ហ្នឹងណាគឺមានមនុស្សជាច្រើនដាក់ពាក្យទៅដើមគ្នាគឺវា competitive ខ្លាំងមែនតើហ្មងយើងត្រូវតែមានបទពិសោធន៍ច្រើនឆ្នាំឬក៏មានចំណុចអ្វីមួយយ៉ាងដែលយើងអាចតាក់ទាញឲ្យ hiring manager ហ្នឹងជ្រើសរើសយើង so it's very competitive here វិញទៀតនោះគឺយើងមាន community ចម្រុះគឺយើងមានជាតិសាសន៍ច្រើនផ្សេងៗហើយអ្នកនរគ្នាក៏សប្បាយចិត្តនៅពេលដែលឮថាមានប្រជាជនខ្មែរជាច្រើនមករស់នៅ Melbourne ជាពិសេសនោះគឺនៅតំបន់ខាង Springvale អញ្ចឹងបើសិនអ្នកនរគ្នាចូលចិត្តញ៉ាំម្ហូបខ្មែរចូលចិត្តរកគ្រឿងធ្វើម្ហូបខ្មែរច្រើនអីចឹងអ្នកនរគ្នាប្រកាសជាចង់មករស់នៅ Melbourne ហើយដោយសារតែខ្ញុំផ្ទាល់ខ្ញុំ
តែផ្លាស់ប្ដូរមកពីរដ្ឋកោះអូស្ត្រាលីឈ្មោះ Tasmania នៅ Tasmania អត់សូវសម្បូរខ្មែរម៉ាទេអញ្ចឹងគឺពិបាកនៅក្នុងការស្វែងរកទិញ ingredient សម្រាប់ cooking ហើយក៏មានហាងខ្មែរនៅ Tasmania ដែរ so depending on you guys បើសិនជាយើងចង់ទៅរដ្ឋណាដែលសម្បូរម្ហូបខ្មែរសម្បូរ culture ខ្មែរ I think Melbourne and Sydney are the two states that has the most Cambodian population មួយវិញទៀតនោះគឺ quality of life នៅទីនេះវាល្អណាស់ទាំងអស់គ្នាជាពិសេសនោះបើសិនជាយើងចូលជាសញ្ជាតិគេឬក៏ចូលសុំសិទ្ធិរស់នៅជា PR អីចឹងគឺយើងមាន opportunity ច្រើនជាយើងមាន PR គឺយើងអាចរៀន free ណាស់ទាំងអស់គ្នាយើងអាចរៀន course ខ្លីៗនៅ TAFE free អីចឹងទៅតាមអ្វីដែលគេ offer ឲ្យហើយបើសិនជាយើងចង់ទៅជួបពេទ្យនៅ GP អីចឹងឬក៏យើងមាន emergency បន្ទាន់ទៅពេទ្យធំអីចឹងគឺយើងអត់ត្រូវបង់លុយទេបើសិនជាយើងមាន Medicare card លុះត្រាណាតែសេវាកម្មដែលយើងត្រូវទៅធ្វើហ្នឹងវាអត់មាន cover នៅក្នុង Medicare card ចឹងអាហ្នឹងបើយើងត្រូវបង់លុយផ្ទាល់ខ្លួនឬក៏ត្រូវទិញ private insurance អីចឹងទៅមួយវិញទៀតនោះគឺ infrastructure នៅទីនេះគឺវាល្អផងដែរហើយបើសិនជាមាន hazard ឬក៏កន្លែងណាមួយដែលគេគិតថាអាចប៉ះពាល់ទៅដល់ប្រជាជនរបស់គេគឺរដ្ឋគេនឹងចេញមុខដោះស្រាយដើម្បីធ្វើផ្លូវឲ្យស្អាតឲ្យយើងអីចឹងទៅហើយ public transportation ក៏វាផ្ដល់ភាពងាយស្រួលឲ្យយើងសម្រាប់ធ្វើដំណើរផងដែរហើយនៅក្នុងប្រទេសអភិវឌ្ឍន៍ដូចជាប្រទេសអូស្ត្រាលីចឹងគឺគេមានសេវាកម្មខាង protection service នឹងល្អផងដែរដូចជាខាងពេទ្យខាង police ឬក៏ខាង fire service ខាងភ្លើងខាងអីចឹងគឺយើងមានភាពងាយស្រួលនៅក្នុងការតាក់ទងពួកគាត់ហើយពួកគាត់អាចនឹងផ្ដល់សេវាកម្មឲ្យយើងនឹងបានភ្លាមៗនៅក្នុងគ្រាហានិភ័យផងដែរនិយាយសរុបមកនៅទីនេះគឺវាមិនល្អគ្រប់10អីណាទាំងអស់គ្នាជាពិសេសនៅ Melbourne ហ្នឹង currently គឺថាមាន crime rate ច្រើនដែរណាទាំងអស់គ្នាដូចជាមានការប្លន់ការគាស់ផ្ទះនិងភាពចលាចលផ្សេងច្រើនដែរអញ្ចឹងប្រទេសនីមួយៗគឺតែងតែមានភាពល្អនិងភាពអាក្រក់ផងដែរ So yeah សរុបមកខ្ញុំគិតថាប្រទេសអូស្ត្រាលីគឺជាប្រទេសមួយដែលល្អសម្រាប់ការមកសិក្សានិងការរស់នៅផងដែរយើងក៏ត្រូវត្រៀមប្រាក់ចំណាយច្រើនផងដែរបើសិនជាយើងមកសិក្សាដោយសារតែយើងអត់សូវមានឱកាសការងារច្រើនហើយអត់សូវមានម៉ោងធ្វើការច្រើនទេបើសិនជាយើងមករៀនអញ្ចឹងណាអ្វីដែលខ្ញុំចូលចិត្តទីនេះគឺថាគេផ្ដល់តម្លៃឲ្យមនុស្សគ្រប់គ្នាមិនថាការងារតូចតាចឬក៏ការងារធំដែលយើងធ្វើនោះទេឧទាហរណ៍ថាបើយើងទៅធ្វើការជា cleaner ឬក៏ធ្វើការនៅតាម restaurant ហូតតុកអីចឹងណា you still deserve respect and you still get paid the minimum wage ផងដែរគឺថាគេអត់មានមើលងាយមើលក្រោមអីទៅលើយើងនោះទេការងារអ្វីក៏ដោយឲ្យតែយើងខំប្រឹងធ្វើហើយជាការងារសុចរិតគឺគេ respect ទាំងអស់គ្នាហើយយើងក៏អាចសន្សំលុយបានខ្លះផងដែរបើសិនជាយើងអាចរកការងារណាធ្វើបាន full time ច្រើនម៉ោងហើយយើងចេះសន្សំសំចៃទុកដាក់ធ្វើឲ្យប្រាក់ចំណាយយើងរៀងទាបផងដែរគឺយើងត្រូវគិតថាតើ lifestyle ណាដែលយើងចង់បានបើសិនជាយើង prioritize eating out having fun or like shopping ទិញរបស់ច្រើនអីចឹង yes of course ប្រាក់ចំណាយយើងក៏វាច្រើនតាមនោះផងដែរខ្ញុំសង្ឃឹមថាវីដេអូមួយនេះវាជួយផ្ដល់ information ខ្លះៗអ្នកទាំងអស់គ្នាចឹងណាហើយក៏សូមអធិស្ឋានពីអ្នកទាំងអស់គ្នាផងដែរបើសិនជាខ្ញុំបានផ្ដល់ព័ត៌មានណាដែលស្ដាប់ទៅវារៀងខុសឆ្គងឬក៏អ្នកទាំងអស់គ្នាមានយោបល់អីផ្សេងទៀត feel free to comment down below and don't forget to subscribe follow my Instagram and Facebook page ហើយក៏ជួយ comment ម្នាក់មួយផងដែរបើសិនអ្នកទាំងអស់គ្នាចូលចិត្តវីដេអូមួយនេះហើយចង់មើលវីដេអូអីផ្សេងបន្តទៀតចឹងណា love you guys bye